Femex 3 Femex 3ជាផលិតផលផ្សំពីរុក្ខជាតិឱសថពិសេស13មុខដែលមាននៅទ្វីប3ផ្សេងគ្នាទ្វីបអាហ្វ្រិកទ្វីបអឺរ៉ុបនិងទ្វីបអាស៊ីហើយផលិតឡើងដោយបច្ចេកវិទ្យាទំនើបខ្ពស់បំផុតឈ្មោះ Nano ធ្វើឲ្យផលិតផល Femex 3មានគុណភាពកើនឡើង3ដងសពថ្ងៃផលិតផល Femex 3កំពុងតែល្បីសុះសាយនៅក្នុងបណ្ដាប្រទេសនានាជុំវិញពិភពលោក Femex 3កប់នឹងជំងឺជាច្រើនដូចជាឈឺសន្លាក់ឈឺឆ្អឹងឈឺឆ្អែងថ្លោះសរសៃជាប់សរសៃរមួលក្រពើចុករុយសាច់ដុំនិងសរសៃនិងសាច់ដុំលើសឈាមស្លាប់មួយចំហៀងខ្លួនវេកមាត់ស្រលូវភ្នែកអាឡែស៊ីច្រមុះដុសសាច់ច្រមុះឬដងច្រមុះឬដងបាតទឹកនោមផ្អែមរលាកថ្លើមខ្លាញ់រុំបេះដូងអស់កម្លាំងលហិតលហៃបាយមិនបានសម្រានមិនលក់ទុនដៃទុនជើងនិងជំងឺដតីជាច្រើនមុខទៀតព្យាបាលជាមួយ Femex 3មិនបាច់ចាក់មិនបាច់លេបមិនបាច់ផឹកគ្រាន់តែលាបក្រៅស្បែកតាមជើងចោក៏ជាជំងឺដែរមិនត្រឹមតែប៉ុណ្ណោះ Femex 3ក៏នឹងជួយលោកអ្នកមានសម្រស់ក្មេងជាងវ័យព្រមគ្នាផងដែរ Femex 3ជាក្តីសង្ឃឹមសម្រាប់សុភមង្គលរបស់គ្រួសារលោកអ្នកដៃខេតកំពង់ឆ្នាំងមកចោះមកសម្ភារអំប្រុសម្នាក់ដែលបានប្រើប្រាស់នៃផលិតផល Cream Formic 3 Cream Formic 3ជា Cream ដែលផលិតតាមបច្ចេកវិទ្យា Nano ចុងក្រោយរបស់ប្រទេសជប៉ុនដែលមានប្រសិទ្ធភាពខ្ពស់ដែលអាចជួយសម្រួលរាល់បញ្ហាសុខភាពពុកម៉ែបងប្អូនឲ្យល្អប្រសើរជាងមុនឥឡូវសូមរីករាយតាមដានទស្សនាខ្ញុំសូមសម្ភារអំប្រុសម្នាក់ដែលបានប្រើប្រាស់នៃផលិតផល Cream Formic 3ជម្រាបសួរអំប្រុសបាទបាទជម្រាបសួរបាទសូមអំប្រុសរៀបរាប់ឈ្មោះនៅនៅឋាននឹងស្រុកកំណើតអំប្រុសឲ្យទស្សនិកជនពោតាមដានទស្សនាផងបាទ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 ខ្ញុំឈ្មោះមឿងញ៉នមឿងញ៉នបាទនៅភូមិបន្លៃភូមិបន្លៃឃុំបន្លៃឃុំបន្លៃស្រុកបរិបូរខេត្តកំពង់ឆ្នាំងបរិបូរខេត្តកំពង់ឆ្នាំងបាទបាទបាទខ្ញុំឮថាលោកអ៊ំលោកមុននឹងបើមិនតាន់បានប្រើប្រាស់ផលិតផល Cream Formula 3លោកអ៊ំឈ្មោះអីគេខ្លះដែរអ៊ំបាទខ្ញុំឈ្មោះដៃបាទឈ្មោះដៃឈ្មោះដៃចុកដៃចុកគរុយហ្នឹងណាចុកដៃចុករុយបាទដូច្នេះអាកូននោះក៏វាបើកអា Facebook នោះឃើញបាទមកតែឃើញហ្នឹងក៏ប្រាប់វានៅវានៅទៅទៅរៀននំពេញហ្នឹងណាកូនហ្នឹងណាបាទដល់អញ្ចឹងវាប្រាប់ប្រាប់ដល់អញ្ចឹងខ្ញុំខំបើកអា Facebook នឹងមើលដែរបាទមើលមួយជាពីរជាបាទទេមើលមើលគេគេប្រាប់ផលិតផលនេះជាប្រាប់ហ្នឹងហើយប្រាប់ Film Formistry បាទបាទបាទដល់មួយជាពីរជាគូអេចង់សាកណាបើថាមនុស្សតែម្នាក់ហ្នឹងមនុស្សតែម្នាក់ហ្នឹងបើថាថាជាតែម្នាក់ហ្នឹងគូយើងអត់តន់ជឿដែរអត់តន់ជឿបាទផលហ្នឹងដល់មួយជឿវាផ្លែកផ្លែកមនុស្សបាទបាទដល់ផ្លែកមនុស្សមួយជាពីរជាអេសាកមកខ្លងមួយសិននោះសាកមកខ្លងបាទបាទមុនដល់សាកដល់សាកមកខ្លងទៅវាអស់ហើយជាកន្លះខ្លងហ្នឹងបានវាដូចជាស្រួលខ្លួនស្រួលខ្លួនបាទដូចជាស្រួលខ្លួនក៏អេថែមមកឈុតត្មោហ្នឹងក៏មកបាទមកឈុតណាមុនវាមុនវាស្រួលចឹងថាមុនវិបុលដបវាធ្វើຕົកមិនដែរអំប្រុសដៃហ្នឹងវាធ្វើຕົកអូដៃយើងដៃហ្នឹងលើកអីក៏មិនរួចលើកអីក៏មិនរួចបាទលើកអីក៏មិនរួចវាធ្វើຕົកណាបងដៃធ្វើຕົកខាងឆ្វេងខាងឆ្វេងខ្លាំងតាំងពីដើមដៃរហូតដល់ចុងដៃនេះលើថាអំប្រុសមិនតាន់បានប្រើប្រាស់ហ្នឹងឃើញលើកទឹកលើអីបាក់មែនអំប្រុសបាទបាទបាទពិបាកពិបាកលើកហ្នឹងហើយបាទហើយបន្ទាប់ពីប្រើគ្រីមនេះមកវាឃើញទៅមានប្រអប់សាវាអាចលើកដៃលើកបាទកាលពេលមុនគឺខ្ញុំកាន់អាក្លេថងនឹងអត់បានទេក្លេថងវិញបាទកាន់អត់បានទេបាទដល់ទៅពេលលៀបអានឹងហើយក៏អាចបានកាន់បានបាទហើយមានសេវាមានសេវាកម្មទៅពេទ្យទៅចាក់ទៅលេបអីអត់អូកាលពីកាលពីផលហ្នឹងបាទកាលពីមុនហ្នឹងគឺទៅចាក់ទៅម្លេះបានអាកូនគឺឃើញណៃលពុកតែឈឺដៃអញ្ចឹងបាទដល់អញ្ចឹងគោបតីប្រាប់ទេប្រាប់បាទទេប្រាប់ទៅជីវិតផលនេះប្រាប់ដល់ហ្នឹងហើយដល់អញ្ចឹងខ្ញុំថាណែអាកូនឯងទិញមកខ្លងសិនមកទិញមកខ្លងសិន
ចង់សាក់មើលហ្នឹងហើយចង់សាក់មើលបើគេមួយជាពីរជាគឺគេមនុស្សផ្លៃផ្លៃហ្នឹងបាទសាក់លោកមើលពីសងសាក់បាទពីសងសាក់បន្តផលិតផលបាទបាទហ្នឹងហើយដល់ពេលអញ្ចឹងគូសាក់ទៅគូអស់មកកន្លះខ្លងទៅគូដូចជាស្រួលស្រួលឯងដល់អស់មកខ្លងថែមមួយឈុតប្រយថែមមួយឈុតបាទតើតាំងពីអ៊ំប្រុសប្រើនោះបានប្រមាណប្រអប់ហើយប្រុសបានជាសះស្បើយជំងឺខ្ញុំវាអស់5ប្រអប់5ប្រអប់បាទអស់5ប្រអប់ហ្នឹងជាបាទបាទបានជាដាច់ពីជំងឺបាទបាទហើយមួយជាដាច់វាមានធ្វើទុកឲ្យវិញទៀតអត់តាមបន្ទាប់ពីក្រោយអត់ទេអត់អត់មានឈឺអីទេអត់មានឈឺដៃយើងអាចលើងអីបានធម្មតាមានកម្ដៅហាយជាងមុនណាបាទដូច្នេះយើងវាដូចថាពីមុនវាលើកអីអត់កើតដល់ដល់ពេលវាជាអញ្ចឹងទៅលើកអីដូចជាវាចេះវាស្រួលវាអត់មានលំបាកឈឺចុកចាប់អីណាបាទបាទហ្នឹងហើយដល់ពេលអញ្ចឹងនេះទៅបាទប្រើឈប់ប្រើរបស់បាទហើយមានពីអីផ្ដាំផ្ញើទស្សនិកជនដែរមានអាការៈឈឺដូចពូពីស្លាក់ដៃស្លាក់ជើងដូចពូហ្នឹងពូបាទបើបងប្អូនចង់បងបងប្អូនណាដែលដែលឈឺហ្នឹងដោយខ្ញុំហ្នឹងគឺសូមមកទិញអាក្រែមក្រែមបាទក្រែម for which 3នេះបាទដោយខ្ញុំហ្នឹងវាអាចជាដោយខ្ញុំយ៉ាងអាចធ្វើការអីបានជើងដល់មុតជើងទៅគាត់คลายវាคลายខ្លាំងសប្បាយចិត្តខ្លាំងមែនទេដើរទ្រាំហើយគាត់ថាវើមិនដើរឈឺតែដល់ទៅជប់វានៅហួរគេណាឈើច្រត់ថ្ងៃមុនថាកាន់នោះឈើច្រត់ទៅគេណាឈើច្រត់បាត់ហ្នឹងចាប់អត់ដើររួចអស់រយៈមួយខែកូនលើកអាចលើកនោះបើមានទៅណារួចទេគាត់បើលើកទៅជើងបើអត់ជួយអត់កាត់ទេយ៉ាងណាចិត្តថាមិនកាត់មិនកាត់ហ្មងណាមិនកាត់ហ្មងសុខចិត្តថាវាយ៉ាងណាយ៉ាងណាឲ្យងាប់នៅជើងមិនសុំស្ដាប់អាដបងនេះមកទៅពេលជួបពូពេតពូពេតឲ្យកាត់មានអារម្មណ៍ថាយ៉ាងម៉េចដែរអារម្មណ៍ភ័យថាមិនកាត់ឯកូនទៅផ្ទះយើងវិញថាជាហ្មងមិនកាត់ឯហ្នឹងបើបីទៅមើលតាមផលព្រះវាសនាយើងបាទមិនតាំងចិត្តថាមិនកាត់ឯងបាទបងប្អូននេះជាសម្ដីពិតរបស់អ៊ំស្រីមុនចានាងខ្ញុំឈ្មោះមួយគានាងខ្ញុំនៅខេត្តតកែវនាងខ្ញុំនៅភូមិត្រាំឃុំរកាក្រៅស្រុកដូនកែវលៀបបានប្រហែលជា2យប់ទៅ3យប់រៀងមានអារម្មណ៍ថាធ្វើទុកមានអារម្មណ៍ថារឿងអត់សូវស្រួលខ្លួនលហិតលហៃឈឺក្បាលវិលមុខចឹងណាដល់ហើយសួរម៉ាក់ឲ្យម៉ាក់គាត់ថាអាហ្នឹងមិនដំបងគេធ្វើទុកចឹងហើយតែយើងលៀបទៅវារឿងធ្វើទុកតិចតួចឯងដល់ពេលយើងព្យាយាមប្រើទៅវារឿងស្រួលខ្លួនវិញឯងដល់ពេលហើយខ្ញុំព្យាយាមប្រើមិនអីស្រួលខ្លួនតែបងចាបងដែរហើយរយៈពេលប៉ុណ្ណឹងថាបានផលមកឥឡូវសុំកិច្ចសម្ភារជាមួយសាក់សីម្នាក់ដែលបានប្រើប្រាស់នៃផលិតផល Cream for Misery ជំរាបសួរអូនបាទញ៉ែសួរបាទសុខសប្បាយអត់អូននេះហ្នឹងសុខសប្បាយចា៎បាទហើយអូនឯងមានឈ្មោះអីដែរបាទខ្ញុំមានឈ្មោះហឹងកឹមសុខហុងមកខ្ញុំគឺសុខហុងនៅស្រុកណាភូមិណាខេត្តណាដែរអូនបាទខ្ញុំនៅភូមិដងកុងកបាត្រាច់ស្រុកអកខេត្តពោធិ៍សាត់មកហើយពីមុនអូនឯងមានអាការៈបញ្ហាជំងឺអីគេខ្លះដែរបាទពីមុនខ្ញុំមានបញ្ហាជំងឺដូចជារលាកសួតលាកសួតបាទរលាកកលៀនលាកកលៀនឈឺឆ្អឹងខ្នងឈឺឆ្អឹងខ្នងបាទមានអីទៀតបញ្ហាទៀតរលាកសាច់ដុំក្បាលជង្គង់សាច់ដុំក្បាលជង្គង់លាកសាច់ដុំរលាកបាទវាឈឺយូរហើយអូនក្បាលជង្គង់ឈឺរយៈពេល2ឆ្នាំហើយ2ឆ្នាំហើយបាទវាឈឺមិនដែរអូនវាលក្ខណៈឈឺតើវាឡើងពើតហួលពើតហួលបាទហើយវាឡើងឈឺដល់បេះដូងគឺវាចុកបេះដូងខ្លាំងចុកបេះដូងខ្លាំងវាឈឺវាដូចវារ៉ាំរៃហ្មងអូនបាទគឺវាឈឺជាប់រហូតដើរក៏ពិបាកដើរពិបាកដើរបាទជិះម៉ូតូក៏ពិបាកដែរពេលជួងកាជិះម៉ូតូឆ្ងាយវាឡើងហើមជើងតែម្ដងជើងបាទជើងវាហើមមិនដែរអូនបាទគឺវាឡើងហើមចំទីបងគឺដូចហើមតសៃឡើងដូចឡើងជាតិអាស៊ីតបាទអូច
ាស់ចាស់ពីជនបាទហើយថាសៃនិយាយថាជាតិសិកហើយជាតិសិកក្នុងឆ្អឹងបាទបាទហើយដល់ពេលហ្នឹងអូនឯងទៅពិនិត្យពេទ្យគេថាមិនដែរទៅពិនិត្យអូពិនិត្យពេទ្យថតទៅក៏អត់មានអីដែរបាទធ្លាប់ទៅដល់ចូលចាក់ថ្នាំចាក់អីដែរវាមិនអាចជាបាននោះទេជាបានអញ្ចឹងបាទតើអូនឯងបានលឿនឯងបានប្រើផលិតផល cream pharmacy ឬថាអូនឯងជាបានជាជំងឺច្រើនបាទបាទជាក្រមមុខបាទប្រហែលមុខដែរអូនក្រមមុខហ្នឹងក្រមមុខហ្នឹងគឺជំងឺដែលខ្ញុំបានរៀបរាប់មិញរៀបរាប់ម្ដងទៀតមើលប្រហែលបាទគឺជំងឺសួតជំងឺសួតមួយបាទជំងឺលាកកលៀនកលៀនលាកសាច់ដុំក្បាលជង្គង់លាកសាច់ដុំក្បាលជង្គង់3បាទបាទឡើងជាតិកបោឆ្អឹងជាតិកបោឆ្អឹង4បាទលាកសាឡាក់លាកសាឡាក់5បាទហើយមេរោគសាឡាក់ស៊ីបេដូងមេរោគសាឡាក់ស៊ីបេដូងមួយទៀត6អូមបាទច្រើនមែនតើបាទហើយពីមុនបងឃើញឯងថាមានបញ្ហាជំងឺចង្កេះដែរបាទចង្កេះឈឺបាទឈឺចង្កេះហ្នឹងមិនដែរឈឺចង្កេះបាទឈឺឆ្អឹងខ្នងគឺឈឺចង្កេះហ្នឹងគឺមានថាពេលយើងកេងទៅវាពើតពើតដូចដោះសាច់ឆ្អឹងខ្នងបាទពើតហើយមានអារៈចុកមែនទេបាទគឺដេកអត់កើតដែរបាទដេកបានកាប់មុខអីចឹងបាទកាប់មុខចាំតាំងពីអូនឯងបានប្រានេះផលិតផលនេះដូចណាបងណែនាំឲ្យប្រាទៅមានវាបានស្រួលមិនខ្លះអូនបាទគឺបានស្រួលក្នុងការដើរបាទស្រួលនៅក្នុងខ្លួនបាទមានអីទៀតមានដូចជាពេលជិះម៉ូតូជិះអីទៅគឺអាចថាក្រាន់បើជាងមុនបាទក្រោយពីពេលលៀបគ្រីមបាទមានអាការៈខ្លែកប្រសើរជាងមុនហើយប្រើអស់ប្រហែលខ្លងដែរអូនបាទខ្ញុំប្រើអស់ត្រឹមតែ3ខ្លងទេបាទគឺថាបានជាសះស្បើយទេបាទជាសះស្បើយនឹងជិះបានប្រើផលិតផល Firmex 3នេះតែកលាស់ខ្លងទេប៉ុន្តែមិត្តភក្តិខ្ញុំគិតបានណែនាំឲ្យខ្ញុំនោះប្រើមួយខ្លងទៅ2ខ្លងបានជាជំងឺខ្ញុំប៉ុន្តែខ្ញុំប្រើតែមួយខ្លងវាមានប្រសិទ្ធភាពជំងឺខ្ញុំនោះវារ៉ាំរ៉ៃយូរហើយតាំងពីអាយុ16 17ឆ្នាំនឹងព្រោះកាលនោះខ្ញុំចូលចិត្តទៅបាល់ហើយខ្ញុំជាកីឡាករម្នាក់ដែរក្នុងសាលាហ្នឹងហើយគេហៅថាអ៊ុយ16ហ្នឹងដល់ពេលក្រោយមកខ្ញុំមានអាបញ្ហាជង្គង់នៅខ្លាំងមែនទែនតែម្ដងដល់ពេលទៅហើយយូរមក3រៀងរាល់ពី6ខែទៅមួយឆ្នាំម្ដងខ្ញុំតែងតែឈឺជង្គង់ហ្នឹងមកវិញរោគចាស់ហ្នឹងវាសើរើមកវិញខ្ញុំពិបាកខ្ញុំរោគថ្នាំច្រើនណាស់លេបថ្នាំក៏លេបស្អីក៏លេបថ្នាំមិនក៏ខ្ញុំរោគអស់ហើយទៅពេទ្យក៏ខ្ញុំទៅទីណាខ្ញុំទៅកៅអែកគ្រឿងស្គុតបិទអាណាថ្លៃមិនក៏ខ្ញុំធ្វើប៉ុន្តែខ្ញុំនៅតែអត់បានផលដល់ពេលតែមានមិត្តភក្តិខ្ញុំម្នាក់ហ្នឹងមានមិត្តភក្តិខ្ញុំម្នាក់គាត់មកណែនាំខ្ញុំនោះឲ្យប្រើផលិតផលស្អីគេទេធ្វើមិច3អាធ្វើមិច3នេះផលិតផលនេះក្រោយមកខ្ញុំអត់ជឿគាត់ទេខ្ញុំថាវាមិនដែលពុកម៉ាវាមិនដែលណាផលិតផលគាត់តែលេបសោះអត់លេបនឹងវាជាគាត់ថាបងអីសាកមើលសិនទៅខ្ញុំថាសាកមិនទេវៃគាត់ធ្វើដូចពេទ្យអញ្ចឹងគាត់យកមកលេបតាមជីបចរខ្ញុំជីបចរដៃនេះជីបចរកលក្ខណៈជីបចរកនឹងហើយគាត់លេបកលៃដែលឈឺដល់ពេលគាត់លេបឈឺវាដូចជាមិនគួរឲ្យជឿក្រោយ10នាទីវាដូចជាស្រាលវាមិនតឹងខ្ញុំដើរត្រូវមែនទេនៅពេលក្រោយមកក៏វាធូរបន្តិចជួនអីហ្នឹងមានមិត្តភក្តិខ្ញុំនោះមកជួបជុំគ្នាជុំមិត្តភក្តិមកពីឆ្ងាយមកលេងគ្នាម្ដងគាត់មួយនោះរយកកហើយគាត់មួយទៀតនោះចុកពោះតែគាត់លៀបរៀងក្រាស់បន្តិចដែរគាត់លៀបកទៅគាត់លៀបទៅវាបាត់ខ្ញុំថាអេវាមិនដែរវាមិនដែរសាកសិតមិនដែរ
ទៅពេលទៅឲ្យខ្ញុំអត់វាទេដូចជាបាត់មែនទៅខ្ញុំក៏យកផលិតផលគិតទៅសាកសិនឲ្យខាគិតពុកម៉ាក់ខ្ញុំសុំផលិតផលគិតទៅសាកសាកបើជាខ្ញុំឲ្យលុយគិតខ្ញុំថាអញ្ចឹងណាបើជាខ្ញុំឲ្យលុយគិតខ្ញុំសាកទៅពេលទៅសាកទៅបាន3ថ្ងៃក្រោយមកវាឈឺលើសដើមឈឺមួយគុណជា3ជា4ជា5ខ្ញុំក៏កភៃទេទៅសួរគាត់គាត់ថាលៀបទៀតលៀបតែល្អហ្នឹងហើយប្រពន្ធខ្ញុំក៏ជំរុញថាបើឯងលៀបទៀតបើបងឯងមិនលៀបទេយើងធ្វើម៉េចដឹងតែផលិតផលនោះវាប្រកែមិនប្រកែដល់ពេលក្រោយខ្ញុំក៏លៀបលៀបវាទៀតដូចបងអត់ដូចមិត្តភក្តិខ្ញុំថានឹងមែនមកទឹកក្រោយវាបាត់ខ្លួនវាហ្មងខ្ញុំអស់ចាខ្ញុំទឹកលៀបបានតែកន្លះខ្លងនេះខ្ញុំស្ដាយហើយខ្ញុំទៅប្រាប់ឪពុកខ្ញុំអូភ្លេចមួយទៀតខ្ញុំមិនមែនឈឺតែជង្គង់ទេវាមានចង្កេះរបស់ខ្ញុំវាកប់សរសៃខ្លាំងមែនទែនហ្នឹងបងហើយនឹងជំងឺលើសឈាមដែលខ្ញុំមានជាអចិន្ត្រៃយ៍នោះវាតែងតែថប់ដង្ហើមព្រោះឈាមខ្ញុំ16ដល់ពេលដែលខ្ញុំប្រើផលិតផលនេះហើយខ្ញុំដូចជាមិនដែលវើសឈាមទៀតទេឥឡូវព្រោះវាអត់ដែលងុងុយអត់ដែលស្ពឹកស្ពុនក្បាលអីទេឥឡូវវាដូចមានលក្ខណៈថាធូរទៅខ្ញុំយកទៅឲ្យឪពុកក្មេកខ្ញុំប្រើដល់ពេលដែលគាត់ប្រើគាត់ថាអីប្រើរួចហើយគាត់ក្រុន3ថ្ងៃគាត់ពីមុនគាត់ធ្លាប់បាក់ស្មាម្ដងកាលសម័យជីរ៉ែមាសហើយអីទៅណាសម័យយូរហើយសម័យឆ្នាំ90ហ្នឹងដល់ពេលទៅក្រោយមកទៅគាត់ជំងឺនោះវាតែងតែរើស្ដៀងស្ដៀងទៅខ្ញុំជាងឯងដល់ពេលទៅគាត់លៀបអាហ្នឹងទៅវាអន់គាត់ឈឺជង្គង់ហើយនឹងឈឺឆ្អឹងខ្នងនឹងស្មារបស់គាត់ហ្នឹងឯងជាជំងឺរ៉ាំរ៉ៃដែរដល់ពេលទៅគាត់លៀបហើយគាត់គ្រុន3ថ្ងៃគាត់ភ័យដែរខ្ញុំថាតែម្លេះថ្នាំអីមកពីអាលៀបអាថ្នាំនេះឯងលៀបទៀតខ្ញុំថាដូចមកខ្ញុំមិនដឹងថាលៀបទៀតលៀបតែបាត់ពេលគាត់លៀបកន្លះខ្នងវាបាត់ប៉ុន្តែផ្នែកជីវិតតិចពេកតែបានគិតជំរុញខ្ញុំ